Som chumriep sua krup bong bon khmae tiang oh khong piphop lok chi bisay som dambai som chumriep sua to bong bon khmae nai khong rop Victoria krom mae buon ni pro vi avai da khem ning chong chumriep chuon bong bon bantik tiet nai keu vi teak tong samkhan ning bong bon nai prateak Australia ha bisay keu bong bon nai krom mae buon ni ban thai atit kham mok ni keu thai atit ti 21 khai mekara cham 2018 ni ແລະລະບຽບ4-5ថ្ងៃខាងមុខនេះឯងសហព័ន្ធខ្មែរនឹងប្រារព្ធធ្វើជាបុណ្យផ្កា1ដើម្បីប្រមូលបច្ច័យសម្រាប់យកទៅទំនុកបំរុងគឺការដែលយើងការសហព័ន្ធខ្មែររៀបចំធ្វើសន្និសិទ្ធិកសន្និសិទ្ធិគឺសន្និសិទ្ធិពិភពលោកសម្រាប់ខ្មែរទាំងអស់គ្នាដែលសាជាអ្នកស្នាជាសិទ្ធិអ្នកដឹកនាំសិទ្ធិអ្នកដែលមានកម្រិតគាត់គូរប្រៀបខ្មែរឲ្យមកជួបជុំគ្នានៅក្នុងម៉ាក់ 4 គឺនៅពេលខែដែលយើងសម្រាប់ពេលអ៊ីស្ទើពេលគឺពីថ្ងៃ30ខែមីនាទទួលថ្ងៃ2ខែមេសាគឺជាថ្ងៃបុណ្យអ៊ីស្ទើវីកេនបាទហើយដើម្បីរៀបចំនេះគឺយើងត្រូវការបច្ច័យយ៉ាងច្រើនគួរសមដែរព្រោះយើងត្រូវការដឹកនាំជញ្ជូនមនុស្សសំខាន់សំខាន់មកពីប្រទេសខ្មែរដែលគ្មានលទ្ធភាពអាចអញ្ជើញលុយមកខ្លួនឯង ហើយប៉ុន្តែជាអ្នកដែលមានបញ្ញាបាធីអ្នកដែលមានសមត្ថភាពអាចមកជួយជជែកវែកញែកថាតើយើងត្រូវដោះស្រាយបញ្ហាយ៉ាងច្រើននៅស្រុកខ្មែរគ្រប់បញ្ហាទាំងអស់បញ្ហាបរិស្ថានបញ្ហាការសិក្សាធិការបញ្ហាពេទ្យបញ្ហាចរាចរណ៍បញ្ហាថ្នាំពលញៀនបញ្ហាយុវជនអត់មានការងារធ្វើបញ្ហាចំណាក់ស្រុកបញ្ហាគ្មានវិនិយោគមកដើម្បីឲ្យខ្មែរមានការងារធ្វើដែលមិនចាំបាច់មានចំណាក់ស្រុកបញ្ហាក្រីក្រដែលអ្នកក្រកាន់ក្រទៅអ្ន
ដែលមានការជួយជ្រោមជ្រែងពីសំណាក់ក្រុមប្រឹក្សាអន្តរជាតិនិងអង្គការសង្គមស៊ីវិលដែលគេជាអ្នកឈានមុខនៅផ្ទាល់ក្នុងកិច្ចការអន្តរជាតិដែលគេជាអ្នកឈានមុខនៅផ្ទាល់ក្នុងកិច្ចការអន្តរជាតិដែលគេជាអ្នកឈានមុខនៅផ្ទាល់ក្នុងកិច្ចការអន្តរជាតិដែលគេជាអ្នកឈានមុខនៅផ្ទាល់ក្នុងកិច្ចការអន្តរជាតិដែលគេជាអ្នកឈានមុខនៅផ្ទាល់ក្នុងកិច្ចការអន្តរជាតិដែលគេជាអ្នកឈានមុខនៅផ្ទាល់ក្នុងកិច្ចការអន្តរជា
យយើងខ្ញុំតែសង្ឃឹមថានឹងមានការដោះស្រាយក្នុងការបោះឆ្នោតពីគណៈបកសង្គមជាតិពីគណៈបកគណៈបកប្រជាជននឹងនឹងក៏ដោយយើងមិនដឹងថាគណៈបកនឹងណានឹងជាប់ឆ្នោតទេដូច្នេះយើងចង់ធ្វើជាសំណើសំខាន់សំខាន់ដូច្នេះសន្និសីទហ្នឹងគឺរៀបចំដើម្បីក្នុងផលប្រយោជន៍នឹងឯងដើម្បីគួរដៅនឹងឯងហើយដូច្នេះតែការធនធានដូច្នេះសូមបងប្អូនអញ្ជើញមកចូលជាដើមផ្កាហើយមកជួបជុំគ្នានៅសមាគមខ្មែរចាប់តាំងពីម៉ោង9ព្រឹកទៅនៅ Springwell នៅលេខ52 Queen's Avenue Springwell នេះឯងដូច្នេះយើងខ្ញុំសង្ឃឹមថាបងប្អូនបានជួបខ្ញុំចង់ជម្រាបបងប្អូនថាសន្និសីទនេះគឺថានឹងត្រូវបើកសម្ពោធឡើងដោយលោក Gareth Evan ដែលជាអតីតរដ្ឋមន្ត្រីក្រសួងការបរទេសហើយដែលជាអ្នកគឺថាស្ថាបនិកដ៏សំខាន់ក្នុងការដោះស្រាយរឿងខ្មែរយើងពីសន្និសីទកុងប៉ារីនេះគឺលោកជាអ្នកបង្កើតឲ្យមានសន្និសីទនឹងឯងលោកនឹងមកសម្ពោធបើកសម្ពោធថាគឺថាសន្និសីទនេះដែលយើងរៀបចំឡើងនៅខែនៅពេល Easter នឹងនេះឯងដូច្នេះសូមគិតថាបងប្អូននឹងជួយមកជួបជុំកោះកនៅថ្ងៃអាទិត្យខាងមុខនេះគឺថាទឹកទី21នេះនៅសមាគមខ្មែរសូមមេត្តាបងប្អូនធ្វើជាចង្ហាន់មកប្រគេនលោកគ្រប់គ្រប់គ្នាយើងមកជួបជុំគេថាទទួលទានភោជនាហារប្រជុំគ្នាហើយតំណសំណេះសំណាលគ្នាជួយជាពិធីបុណ្យនឹងបើបងប្អូនខ្លះដែលមិនអាចអញ្ជើញមកប៉ុន្តែចង់ជួយជាពិធីទាននឹងខ្ញុំនឹងថានឹងមានលេខគណៈនីរបស់សហព័ន្ធខ្មែរយើងដែលបងប្អូនអាចផ្ញើបញ្ចូល direct ទៅ account នឹងហើយតែសូមបងប្អូនដាក់ឈ្មោះផងដើម្បីឲ្យខ្ញុំមានលទ្ធភាពអាចផ្ញើជា receiptអត់ជាហើយដើម្បីបានទទួលអរគុណបងប្អូនផងបាទសូមបងប្អូនមេត្តា complete បាទសូមអរគុណណាស់បាទចុង SK Media